ខ្ញុំបញ្ចេញព័ត៌មានផ្លេតណាថាឥឡូវមានយន្តហោះពីបេឡារុសហោះពីបេឡារុសទៅខេនយ៉ារួចមកចុះនៅស្រុកខ្មែរយើងណាហើយឥឡូវសៀមដាក់ការសង្ស័យទៀតហើយថាយន្តហោះហ្នឹងគឺផ្ទុកទៅដោយអាវុធណាគ្រាន់តែថាឈប់បាញ់ពឹបគឺយន្តហោះចុះភ្លាមហ្មងមិនពួកឯងប្រភ្លើដល់ថ្នាក់នេះណាបើគេដឹកអាវុធមកចាំបាច់ត្រូវឈប់បាញ់អីណាថ្ងៃណាក៏គេដឹកបើបាននេះក៏ទឹកវីរ៉ូតែរឿងថ្មីមករហូតហ្មងណាអើយពួកឯងនេះมึงเอาอีกแล้วใช่ไหมเนี่ย ไม่มีใครหรอก ก็ไอ army military force ไอสัตว์นะมึงก็ปั้นอยู่ได้นะ เซ็นกันเสร็จปุ๊บ มึงก็ลงเลยนะ เครื่องบินจากเบลารุส มันอะไรของมึงวะฮะมึงก็หาประเด็นใหม่ๆมาตลอดเลยไอ้สัตว์นะ ก็รู้อยู่นะว่าคนบ้านมึงเนี่ยเขาโง่กันขนาดไหนอะมึงลงไปเนี่ยก็เชื่อหมดอะฮะถ้าเขาจะคนมาจริงๆอะกูว่าไม่จำเป็นมันก็ไม่ได้เกี่ยวอะไรกับที่จะต้องแบบไปเซ็นสัญญาแบบหยุดยิงหยุดอะไรกันอะนะ มึงว่าไหม มันไม่ได้เกี่ยวกันเลยนะ ถ้าเกิดว่ามันมีสระมันมีเครื่องบินน่ะมาลงจริง ๆ แล้วก็ในเครื่องบินมันเป็นอาวุธ มันก็ไม่ได้เกี่ยวกับไอ้เรื่องไอ้เซ็นสัญญาอะไรทั้งนั้นแหละนะ ถึงไม่ได้หยุดยิงอ่ะ เครื่องบินมันก็ลงได้นะ เอาไปคิดกันนะแค่นี้มันก็อื้อหือจะอะไรนักหนาวะไอ้สัตว์อะរយៈពេល72ម៉ោងឬក៏រយៈពេល3ថ្ងៃបាទដល់ម៉ោងសៀមចេញមកមើលងាយខ្មែរយើងបន្តទៀតហើយបាទអញ្ចឹងសូមសួរបងប្អូនថាគួរឲ្យខ្ញុំស្ងាត់ឬក៏ឲ្យខ្ញុំតណាឬក៏យ៉ាងណាឬក៏និយាយរឿងផ្សេងណាសូមយោបល់ម្នាក់មួយមកណាឥឡូវគឺយើងកុំប្រើពាក្យថាសង្គ្រាមចប់ យើងប្រើពាក្យថាផ្អាក72ម៉ោងណាតែអញ្ចឹងអ្វីក៏អាចកើតឡើងបានដែរអញ្ចឹងជួយ comment ម្នាក់មួយព្រោះមានបងប្អូនមួយចំនួនហ្នឹងគាត់ comment មកគឺអត់ចង់ឲ្យខ្ញុំនិយាយឌឺដងឲ្យគេទេណាខ្ញុំអត់បានទៅឌឺដងឲ្យគេទេគឺខ្ញុំទ្រាំនឹងអាពាក្យមើលងាយគេអត់បានខ្ញុំឆ្លើយតបទៅលើគេទេអញ្ចឹង comment ម្នាក់មួយមកថាខ្ញុំគួរតតាំងមួយគេឬក៏ខ្ញុំស្ងាត់ណាអរគុណ សង្គ្រាមត្រូវបានផ្អាករយៈពេល។